Bang, aneh kan nih kayak. ប្រិមត្តនេះកាន់តែអគិភ័យនៅខាងខណ្ឌដង្ខៅប្រិមត្តនេះមើលកាន់តែឆេះនេះគឺហងចាក់តែយកតន់ដល់ហងចាក់អីទេហើយឥឡូវនេះគឺមានខាងរថយន្តពលរដ្ឋអគិភ័យបានចូលទៅដល់កន្លែងកាត់ហេតុអីតែឥឡូវនេះចេះចម្រើនកំពុងទៅហោចូលដើម្បីចូលទៅមើលឲ្យលំអិតនៅគៀននៅកន្លែងហ្នឹងហ្មងហ្នឹងឯងឥឡូវនេះចាំតិចប្រិមត្តនេះកាន់តែមើលនេះអបផ្សែងពីចង្អាយទៅនេះគឺឆេះមួយប្រមាណហ្មង នៅខាងត្បូងភូមិអង្គងបាទហ្នឹងហើយបងនៅខាងត្បូងភូមិអង្គងនៅខាងទឹកដីខណ្ឌដង្កោឥឡូវនេះគឺកណ្ដីនេះឆេះខ្លាំងមែនតើហ្មងណាឥឡូវយើងដើរទៅខាងត្បូងឬក៏ទៅមិនចូលដើរត្បូងហ្នឹងព្រមស្ដាប់បើយើងនេះកណ្ដីអគិភ័យនៅខាងខណ្ឌដង្កោឥឡូវថ្ងៃនេះទុំដើរទៅហើយព្រោះអីឥឡូវហ្នឹងនៅតាមនៅខាវលបងឡៅអីឯងចូលអូយជិះទៅនេះឡើងនៅខាងខាវលបងណាប្រិមិត្តជិះទៅទំហំនៃការឆេះហ្នឹងខ្លាំងមែនតើហ្មង
ึกโจ้ตั้งหางขนมไงอ๋อใช่หงจันตั้งเกาะตอนตั้งทางหงจันตั้งผลัดไอ้เกน่าจะเบอร์ตัดตีตั้งซัวซัวเนี่ยท่อให้กับโดยจีบเชี่ยวประวัติหนึ่งหนึ่งเดี๋ยวตั้งเกาะโจ้มาเมื่อฉันคลางเหม็นแตนมองอ่ะ
ទស្សនភាពនៅខាងក្រៅនេះក៏មានប្រជាពលរដ្ឋដែលគាត់ឈប់នៅតាមផ្លូវហ្នឹងក៏ច្រើនដូចគ្នាដែរជាទៅលើសលេងឡានទឹកហើយឡានទឹកចូលទៅដល់ខាងក្នុងហ្នឹងហើយតែអត់ទាន់ដឹងថាឡានទឹកប៉ុន្មានគ្រឿងហើយនេះព្រោះឡានទឹកក៏បន្តបន្ទាប់មកដែរណាអូយដែរហត់អូយយើទៅប្រិមត្តដែរកំពុងតែមើលការឡាយយើទៅកាន់ណៃអាគីភ័យហ្នឹងហើយយើឃើញតែផ្សែងហុយហ្មងបាននិយាយដាច់ភ្លើងអត់ទាន់ឃើញដាច់ភ្លើងហើយប៉ុន្តែគាត់ថាវាហុយចេញមកខាងក្នុងហ្មងណាក៏អត់ទាន់ដឹងថារោងចក្រហ្នឹងផលិតអីគេដូចគ្នាគណៈនេះមានឡានទឹកហើយឡានទឹកបានទៅដល់ទីតាំងហ្នឹងហើយព្រោះនេះផានីនៅខាងក្រៅលបងឡើយឯងព្រោះមិនហ្នឹងឃើញឡានទឹកចូលទៅខាងក្នុងហើយពួកអីប្រិមត្តតែគាត់តាក់តងមកបឋមមិនហ្នឹងប្រាប់ថាមានអ្នកជាប់នៅក្នុងរោងចក្រហ្នឹងតែអត់ទាន់ដឹងថារោងចក្រហ្នឹងផលិតអីគេហើយអត់ទាន់ដឹងថាអ្នកជាប់នៅក្នុងហ្នឹងប្រមាណអ្នកអីប្រមាណអ្នកទេពួកនេះដូចប្រិមត្តបើយើងបានឃើញនៅក្នុងការឡាយអញ្ចឹងគឺហុយផ្សែងខ្លាំងមែនតើហ្មងហ៎ចូលទៅក្នុងកែទេខ្ញុំទៅចូលហ្មងចូលទៅមើលពីខាងក្នុងវិញព្រោះពលិញនៅក្នុងណែមិនចឹងហ៎មកចឹងហៅអូនចូលញ៉ាំមើលស្មាឃើញហៅអូខេលោកមិនប្រិមត្តចឹងចូលអែទីអូនចឹងអឺឆេះហ្នឹងក៏ឆេះរោងចក្រនៅខាងនឹងកៅឆេះរោងចក្រនៅខាងនឹងកៅហៅបងជាតើប្រិមត្តដែរកំពុងតែមើលតាមការឡាយព្រោះខណៈនេះឡានទឹកបានមកដល់ហើយអាញាធរក៏បានមកដល់ដូចគ្នាបន្តែផានីនៅខាងក្រៅលបងឡើយព្រោះគេឲ្យចូលទៅខាងក្នុងហ៎គេទៅអត់មានចេញជាដានភ្លើងឲ្យមានតែផ្សែងហុយដល់ខ្មួលខ្មាញ់ហ្មងឡានទឹកនៅខាងក្នុងឡានទឹកនៅខាងក្នុងឆេះហងចាក់នឹងនៅខាងនឹងកៅបាញ់ឡានអូឆេះអបទូគេមានរបស់យករបស់តអូអឺបឋមដែលសួរប្រិមិត្តនៅម្លងហ្នឹងមិញហ្នឹងក៏ប្រាប់ថាចេះផ្ទុះគេផ្ទុះគេនៅក្នុងហងចាក់ហ្នឹងមានអ្នករងរបួសតែមិញហ្នឹងបានសបានសង្គ្រោះហើយយកទៅកាន់មន្ទីរពេទ្យហើយតែគាត់អត់ទាន់ដឹងថាប្រមាណអ្នកឯងដែលរងរបួសហ្នឹងបងតាមជំនួយអីហ្មងបងកាន់ឡាយយកចូលទៅក្នុងហ្នឹងអូនតាមអឺតិចទៀតខាងនេះនឹងសុំអញ្ញាធិចូលទៅខាងក្នុងហ្មងហ្នឹងព្រោះឥឡូវនឹងនៅខាងក្រៅលបងឡើយឯងនោះបាញ់បាញ់អានោះមួយទៀតអ្ហ៎អានោះវាដាក់ពពងអឺបឋមដែរទទួលបានពីខាងប្រិមិត្តមិញហ្នឹងក៏ប្រាប់ថាកន្លែងហ្នឹងខ្ទុះគេជាទៅផ្សែងខ្លាំងមែនតើហ្មងឯងអឺប្រិមត្តដែរកំពុងតែមើលការឡាយនឹងជួយ share ម្នាក់មួយផងអឺកន្លែងអាគីភ័យហ្នឹងគឺឆេះរោងចក្រឆេះរោងចក្រនៅខាងខណ្ឌដង្កោអត់ទាន់ដឹងថារោងចក្រហ្នឹងផលិតអីឯងព្រោះមិញហ្នឹងអញ្ញាធិបប្រាប់ថាមានអ្នករងរបួសមានអ្នករងរបួសនៅក្នុងហ្នឹងក្នុងកន្លែងអាគីភ័យហ្នឹងណាជាទៅកន្លែងហ្នឹងគឺហុយផ្សែងខ្លាំងមែនតើហ្មងផ្សែងឡើងខ្មួលខ្មាញ់ហ្មងព្រោះបឋមឡើយហ្នឹងប្រាប់ថាមានកន្លែងផ្ទុះគេបានកាត់ជាកន្លែងអាគីភ័យហ្នឹងណាឥឡូវផានីនៅខាងក្រៅលបងហីផានីនៅខាងក្រៅលបងរោងចក្រហ្នឹងឯងអត់ចូលទៅខាងក្នុងកាតទេជាទៅផ្សែងឡើងខ្មួលខ្មាញ់ហ្មងប្រិមត្តឡានទឹកមាននៅខាងក្នុងហ្នឹងហើយឡានទឹកមាននៅខាងក្នុងតាមអីដែរផានីឃើញហ្នឹងគឺឃើញឡានទឹក2គ្រឿងឡានទឹក2គ្រឿងកំពុងតែបាញ់ពាក់ព័ន្ធមួយកាន់ណៃអាគីភ័យឆេះរោងចក្រហ្នឹង
ôi giờ tôi ni tôi tập phép bệnh mật đã quát cho mưa hàng khéo là bong đôi phần đi đài giờ tôi bệnh mật tròn bệnh mật đại có bong tài mưa cả lại bác phần đi ni chui chui xe mà nẹt môi phong giang na có ở tuần hiên châu ta hàng khnông đây phù hàng khnông giờ tư sai hơi khăng mình tên mà ngọn đôi bên bật ban khơi nè khnông cao lai nè chăng á miên tập sai tế ta đã khơi đạt lơ nghề hay sai mới lặng khô khăng mong phù bật thăm đây tự tu ban bị khai